រដូវវស្សាតើយើងគ្រប់គ្រងសំណើមបែបណាបងប្អូនមើលវីដេអូនេះខ្ញុំនឹងបញ្យល់អំពីការគ្រប់គ្រងសំណើមនិងរបៀបក្នុងការគ្រប់គ្រងសំណើមមួយទៀតតើសំណើមបែបណាដែលល្អសម្រាប់ផ្ទះបងប្អូននៅក្នុងរដូវវស្សាចឹងចំពោះរដូវវស្សាវាខុសពីរដូវប្រាំងដោយសារតែរដូវវស្សាមានសំណើមច្រោចសំណើមពីមជ្ឈដ្ឋានខាងក្រៅតាមរយៈភ្លៀងនិងធាតុអាកាសការគ្រប់គ្រងសំណើមក្នុងផ្ទះជាកម្មគឺជារឿងសំខាន់បើសិនជាបងប្អូនគ្រប់គ្រងសំណើមដោយរដូវប្រាំងនោះផ្ទះបងប្អូននឹងជួបបញ្ហាមួយគឺឈើដុះផ្សិត 100% ប្រកាសជាជួបបញ្ហាឈើដុះផ្សិតហើយបើសិនជាបងប្អូនមិនបានប្រើថ្នាំការពារផ្សិតឲ្យបានត្រឹមត្រូវទេបងប្អូននឹងប្រឈមមុខមួយសត្វអត់កើតអាហ្នឹងគឺជាបញ្ហាចំពោះខ្ញុំនឹងចែកទៅបងប្អូនទាំងអស់គ្នាថាខែនេះបងប្អូនសិតសំណើមត្រឹម83ទៅ84បានហើយកុំច្រើនកុំលើសពីនោះមូលហេតុដែលបងប្អូនត្រូវគ្រប់គ្រងបែបនេះដោយសារតែសំណើមនៅខាងក្រៅវាច្រើនរួចទៅហើយបើសិនជាបងប្អូននៅបន្ថែមសំណើមពីក្នុងឲ្យខ្លាំងទៀតផ្ទះបងប្អូននឹងត្រជាក់ខ្លាំងសីតុណ្ហភាពនឹងត្រជាក់ខ្លាំងនៅពេលដែលសីតុណ្ហភាពនឹងត្រជាក់ខ្លាំងឈើអាចប្រឈមមុខនឹងបញ្ហាដុះផ្សិតនិងបញ្ហាមួយទៀតកូនសត្វនៅក្នុងផ្ទះអត់នៅទេកន្លែងហ្នឹងកន្លែងសំខាន់ដែលខ្ញុំចង់ចែកទៅបងប្អូនទាំងអស់គ្នាចឹងហើយបងប្អូនសូមអនុវត្តតាមវិធីសាស្ត្រដែលខ្ញុំណែនាំទៅបងប្អូននឹងទទួលបានផលល្អហើយនៅរដូវវស្សានេះហើយខ្ញុំនៅតែបញ្ជាក់ឡើងវិញថាសំណើមមិនមែនដើម្បីបង្កើនសត្វទេសំណើមគឺដើម្បីឲ្យសបុកនៅក្នុងផ្ទះរបស់យើងវាស្អាតចឹងសំណើមនេះគឺទូនាទីរបស់វាធ្វើឲ្យសបុកចេញតម្រង់រូបរាងមកវាស្អាតតែប៉ុណ្្នឹងឯងបងប្អូនកុំលោភសំណើមខ្លាំងពេកកាន់តែលោភសំណើមកាន់តែបាត់បង់សត្វចឹងដើម្បីឲ្យល្អគឺត្រូវគ្រប់គ្រងសំណើមឲ្យមានស្តង់ដារមួយត្រឹមត្រូវហើយខ្ញុំតែងតែណែនាំរដូវវស្សាធ្វើយ៉ាងម៉េចរដូវប្រាំងធ្វើយ៉ាងម៉េចចង់បានវីដេអូល្អៗទីបចែករំលែកល្អៗបន្ថែមទៀតសូមចុច like follow និង share វីដេអូនេះខ្ញុំនឹងធ្វើវីដេអូចែក tip សំខាន់ៗដល់បងប្អូនបន្ថែមទៀតអរគុណជម្រាបលា